បាទសូមជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតាមដាន Live របស់ Idol ថ្ងៃនេះបានជួបជាមួយ Idol ទីហើយឥឡូវនេះកុំភ្លេចជួយចូល Share Like Page ម្នាក់មួយដើម្បីចូលជាមួយហាងវត្តភាពម៉ូតូម៉ូដលថ្មីបាទថ្ងៃនេះសប្បាយចិត្តមែនតើបានជួបពុកម៉ែបងប្អូនបាទថ្ងៃនេះសប្បាយមែនតើថ្ងៃនេះហត់ក៏ហត់សប្បាយក៏សប្បាយត្រជាក់ស្អប់ក៏ស្អប់ថ្ងៃនេះមេឃភ្លៀងកំពុងតែរាំងភ្លៀងតែមិនដែរបងបាទហើយថ្ងៃនេះបានជួបជាមួយ Idol ទីហើយសុំមិញ Idol រហូតនៅកាត់តោថ្មីបាទអត់ទៅបាន Live ថ្មីបាទឥឡូវថ្ងៃនេះបានជួបបងប្អូនហើយបងតួ Idol សម្រាប់វល់យ៉ាងណាក៏បងប្អូននៅតែរង់ចាំ Live រត់ Idol រត់ទីដែរបងបាទទីតាំងមាននៅទូលមកអូសេះបងថ្ងៃនេះបានម៉ូតូឥឡូវស្អាតមែនតើមានច្រើនគ្រឿងមែនតើបាទបងប្អូនស្រឡាញ់ម៉ាកអីក៏បានដែរមានច្រើនជម្រើសសម្រាប់បងប្អូនឬបាទមានតាំងពីអំផ្លោអូថ្ងៃនេះក៏ម្ដងថ្មីមកបាទថ្ងៃនេះដល់ពណ៌ម្ដងថ្មីហ្មងបាទបាទស្អាតមែនតើបងតម្លៃ3000ជាមិនចោះតតត្រឹម2800បងរកឯណាបានបងម៉ូតូម្ដងថ្មីបង300មែនតើឯងគឺពិសេសមែនតើមានតែហាងអីដល់ទេណាមិនមានតម្លៃហ្នឹងបង3500បញ្ចុះនៅតត្រឹមតែ2800ទេណាបាទលោកថ្ងៃនេះគឺពិសេសជួនពិសេសចឹងឱកាសនេះកុំឲ្យចំឡងផុតទៅម៉ូតូចិត្តអស់ហើយព្រោះឥឡូវនេះកំពុងតែតលាក់អត់តលាក់តាហ្នឹងបាទព្រោះអាម៉ាដើម្បីដាក់អស់ដាក់អស់ហើយកំពុងតែប្រម៉ង់ទេកំពុងតែប្រម៉ង់ថែមតែអត់ទាន់ធ្លាក់ដល់ចុះបងអូនតែបានមកយកឥឡូវសំណាងមែនតើបានមកយកម៉ូតូមកដល់ថ្មីបងសេរីថ្មីបាទជាស្ទៀងរបស់គ្នាថ្មីបង3000ជាងឥឡូវលក់ជូនបងប្អូនតែ2800ទេណាបាទជាស្ទៀងរបស់គ្នាបងតែហ្មងបាទបាទសូមឲ្យដល់លុយបាទឲ្យដល់ទៅមកអូនទៅជួយស្ទៀងម្លាក់មួយហ៎បងបាទជួយស្ទៀងម្លាក់មួយបងស្ទៀងឲ្យភេងម្នាក់មួយដើម្បីទទួលបានម៉ូតូថ្មីទាំងអស់គ្នាបងបាទមិនឲ្យកើមានម៉ាក់អីក៏មានដែរបងម៉ាក់អីក៏មានដែរបងបាទយកវិញពិសេសមែនតើមានតម្លៃចាប់ពី1700 1800 2122ម៉ាក់បាទថ្ងៃនេះដាក់ប្រម៉ូសិនពិសេសហ្មងបាទដាក់ប្រម៉ូសិនថ្ងៃនេះគឺជិតមានកដោពិសេសសម្រាប់ជូនបងប្អូនដែលចាំមើលតាមឡាន Live របស់ Idol បាទពិសេសចាំមើលតាមឡាន Live ឲ្យ Idol នឹងមានប្រម៉ូសិនពិសេសរង្វាន់ធំសម្រាប់បងប្អូនចាំបងប្អូនអ្នកគាំទ្រការ Live មកភ្លេចជូនជួយស្ទែង Live Page ម្នាក់មួយចាំមើលកដោពិសេសថ្ងៃនេះ Idol ឲ្យបាទ Idol គឺកដោពិសេសគឺអែមតែអែមតែមិនណាអូបាទសៀវ3ដងហើយអាយដលបាទអរគុណច្រើនមែនតើអរគុណច្រើនមែនតើបងធំធំតែបានសៀវ3ដងអរគុណមកណាបាទអរគុណច្រើនមែនតើអរគុណបងធំធំឥឡូវបងជួយសៀវ Live Page ទៅជួយបន្តទៀតបងដល់3ពេលបងមកទិញម៉ូតូនឹងទទួលបានម៉ូតូថ្មីថ្មីពីហាងអាយដលជួយមិនមានបងម៉ាក់នេះក៏បងមានតែម៉ាក់អីក៏មានណាបងប្អូនមិនមែនហាងបងប្អូន Live តែម៉ូតូធំមិនមានតែម៉ូតូធំទេដូចជាប្រភេទម៉ូតូអរគុណច្រើនតែសំគឺមានទាំងអស់បងអូនអាចមកតែជាមួយហាងអាយដលបានបាទជួយ share ដល់អ្នកគ្នាបងអូនស្អាតមែនតើដូបាទស្អាតមែនតើបងអូត្រីហ្មងបងកុំហ៊ុន KTM ហ្មងបងនិយាយទៅសិតតបងអូត្រីបងគេតែថ្មីសិតត4000ព្រោះឥឡូវនេះបងតែមកទឹកធ្វើចង់និយាយតែមកទឹកដាក់លេខកើតម្លៃគេតែថ្មី4000មិនតែឥឡូវមកទឹកយើងលក់តម្លៃធូរអ្ហ៎ណាគេឲ្យបងបាទគេលក់សិតត2400 2500មិនអាយដលបញ្ចុះដល់2300បងមកដល់ឥឡូវថ្ងៃនេះដល់កដោពិសេសបងអូនណាមកមុនដល់មុនតម្លៃពិសេសមែនតើបាទពិសេសមែនតើបងប្អូនចាំបានតម្លៃនោះពិសេសបាទអែមែនតើ2300បងប្អូនមកតែខ្ញុំមិនចោះតម្លៃសល់1000 1000ណាដែរ1700អូបាទតម្លៃពិសេសបាទគ្រឿងនេះឯងបងបាទអែមែនបានមែនតើមកណាបាទ300មែនតើសម្រាប់បដោពិសេសបងណាបងកាលមកមុនបានមុនបង2300ស្ទើរ1700បងបងកាលណាអស់ហើយតានេះខ្ចីហ្មងបាទអែមចឹងបងណាឡើយមែនតើបងបាទតែតម្លៃប៉ុណ្ណឹងហើយយកទៅចំណេញទៀតបងបាទបងមករស់រាល់ឡើងបងណាមកតែបានចំណេញបង2300បងមកតែខ្ញុំលក់ដាក់1700ហើយបាទហើយបងអូនចង់បានតម្លៃចាប់ពី1800 1900 2100 2102ក៏មានដែរបាទស្អាតបានបងស្អាតស្អាតមែនតើបងតម្លៃមានចាប់ពី1700 1800 2102 2102ដូចសិតតែរបស់ស៊ីនរបស់អូត្រីមានការគ្រីបដាក់លេខភ្នំពេញមួយកំ pl េបងតែឲ្យលក់បានលុយវិញបងអីពិសេសចឹងបងបាទឥឡូវឲ្យមើលប្លាក់លេខទៀតសំខាន់បងធានាគ្រឿងស៊ីនឲ្យបងបាច់ទៅឯងបងបាទនិយាយទៅបងតែងពីហាងបងបងធានាតាំងពី9000ភ្លើងធានាតាំងពីតង្ហាទឹកធានាតាំងពីម៉ាស៊ីនសម្រាប់ជួសជុលមួយឆ្នាំបងតែងឲ្យបើបងចង់លក់ដូរសេរីបានលុយវិញបងមានម៉ូតូយកមកបាយដូរក៏បានដែរបងតែងឲ្យលក់បានលុយវិញបងកាត់គ្រីសេនឯងសេនបងបាច់បារម្ភឯងបងតែងទៅដឹងតាពីល្អឲ្យបានតម្លៃថោកជាមួយហាងរដ្ឋាភិបាលចឹងបងគឺអាកាសនេះគឺអាកាសប្រាក់អាកាសមីហើយចុះបងមកតែយកខុសទេមិនតាមានបងអញក៏មើលដល់ទាំង3 ICB បង CB 300បងអើយគេស្រឡាញ់ណាបាទនៅសាអូបងណាគាត់មកមើលគាត់ថាមិនទាន់បានតិចនឹងឯងក៏បានដែរស្រឡាញ់តែម
្លោះតម្លៃវិធូបង3500បងបងមកតែខ្ញុំលក់ជូនបងតា2800 2900ឥឡូវចុះកន្លែងទៀតសម្រាប់បងប្អូនដែលមកយក CP 300បងណា3500ចុះ29បងណាមកតែខ្ញុំឲ្យ200000ទៅវិញអូបាទតា2850បងអូអាយមែនតើតម្លៃនេះគឺពិសេសមែនតើបងតម្លៃពិសេសជួនពិសេសបងប្រយ័ត្នខ្លួនឡើងបងអរគុណច្រើនឱកាសនេះគឺប្រម៉ូសិនមានតែមួយគ្រឿងទេបងណាបាទ3500បញ្ចប់ដល់2900បងតិច2900ហើយបាន200000ទៅវិញព្រីពេលសិនពីឈុតគួរការពីសវត្ថិមួយសវាជួចជុលមួយឆ្នាំបងលយមែនតើបងបាទខាងគាត់ជាបងខាងឯងដល់បាទអរគុណច្រើនបាទខ្ញុំមកបានបាទបងណាឱកាសប្រម៉ូសិននេះអស់ហើយមានតែមួយនឹងទេបញ្ញាប់ឡើង CB 300បងបងអ្នកខ្លាញ់ម៉ូតូ Honda CB បញ្ញាប់ឡើងបងណា Exciter មានបាទ Complex Chu Share ឲ្យបងប្អូន Exciter មានដែរបងប្អូនបាទបងអើកំងអូនដាក់មកលក់ឲ្យបងគឺចង់និយាយថាបងប្អូនកំងមកអីបងដាក់មកជូនបងប្អូនហ្នឹងចឹងបងប្អូនដាក់ Line លក់ឲ្យបងប្អូនបញ្ញាប់មកយក Exciter តម្លៃ2900បងមកតែខ្ញុំលក់ជូនតែ2500ហ្មងបាទតម្លៃលក់ជូនបាត់តែ2500បានហើយមានពិនហ៎បាទបងអ្នកនៅតាមខេត្តក៏បានដាក់លេខភ្នំពេញបងអ្នកនៅភ្នំពេញក៏អាចចាប់ដាក់លេខភ្នំពេញបានបងតែនេះគ្រឿងស៊ីមតនីសម្រាប់ជួចជុលឲ្យបងតែញពីហាងរដ្ឋសភានៅមកអូសីបាច់បារម្ភហ្មងបាទបងនៅឆ្ងាយបងចំណាយពេលមកមួយថ្ងៃបងបងអ្នកនៅតាមខេត្តបងមួយថ្ងៃគាត់ឡើងមកតែញពីវិញ្ញាណនៅទីមានជ័យហើយគាត់ឡើងឡានមកបងនៅខេត្ត24ខេត្តក៏គាត់ឡើងឡានម្ដងភ្នំពេញអាយដល់ចេញទៅទួពេលតែទិញឲ្យអាយដល់ជូនទៅតាមបេនឡានវិញបងលយចឹងបងលយចឹងបងអញ្ចឹងបងអ្នកនៅតាមខេត្តឥឡូវនេះស្រួលមែនទែនចង់មកទិញម៉ូតូមកដល់ភ្នំពេញបងចំណាយពេលមួយថ្ងៃបងណាបាទអេ15ថ្មីបងតម្លៃវាខ្ញុំលក់ជូនបង2000ណាឥឡូវយើងលក់ចុះតម្លៃប៉ុន្មានអូ2500ដុល្លារប្រម៉ូសិនបាទតែទៅប៉ិតតម្លៃថ្មីលក់2900បាទតម្លៃថ្មី2900ហើយយើងថាលក់2800ចុះបងប្អូនណាមើល Live ខ្ញុំលក់28តែបងប្អូនមើល Live ខ្ញុំលក់ជូនតែ25ទេបាទតម្លៃបង25ហើយខ្ញុំឲ្យបង200000ទៅវិញអូបាទពិសេសមែនតើបាទ15ម៉ូតូថ្មីបងណាបាទ2019តម្លៃកុងតឺន័រ2900បងមកទិញ2800បងមកទិញចុះសល់2500ខ្ញុំឲ្យ200000ទៅវិញអូបាទបាទឱកាសនេះគឺឱកាសពិសេសតែបងបាទ37 CB300 បងបាទ CB 300ហុងណាបងបាទ CB ហ្នឹងអាចលើបានបាទ CB ហ្នឹងណាបាទ RC ជាទៀតសម្រាប់ពីតម្លៃបងអត់អីទេបងបាទគឺ share live page បងប្អូនណា CB 300S បងបាទអញ្ចឹងបងបាទហុងណាស់ CB បងបាទអាចបញ្ឆេះម៉ាស៊ីនមើលបានបងបាទអូអេបាទម៉ាស៊ីនវាងងឲ្យស្ងាត់ល្អទេបងកម្លាំង 300cc ស្ងាត់ល្អរបៀបខ្លះគេមានបងស្អាតតិចប្រើបិចបងបាទអូ RC ទៀតហើយបាទបងតែអ្នកស្រឡាញ់ RC ឥឡូវអាការពិសេសអាម៉ាក់ RC កុំឲ្យបងបងរងចាំយក2500បងមកតិចខ្ញុំលក់ជូនបង22ដែរបាទតម្លៃពិសេសមែនតើបងថ្មីនេះខ្ញុំលក់ជូនបង2500បងមកតិចខ្ញុំលក់ជូនបងតែ22ណាអូបាទតម្លៃមែនតើបាទតែមែនតើបាទតន់តម្លៃប្រម៉ូសិនបងតែគាត់កុំកោការ Live បង Idol គឺឱកាសនេះប្រម៉ូសិនតើអាម៉ាក់ដាក់ជីដោយអាសិចមួយទៀតបាទរੂរាល់ឡើងបងតន់តម្លៃប្រម៉ូសិនមកណាបាទស្អាតស្អាតមែនតើកលិចមែនតើបងរੂរាល់ឡើងតន់តម្លៃប្រម៉ូសិនតម្លៃវា2300ឌីសកោតសល់តែ2000ទេបាទបាទ GTO RX 2300បងមកតិចខ្ញុំលក់ជូនបងតែ2000ទេបាទ GPX មានបងអូបាទចេញពី GPX បងបាទបងណាអ្នកកំង GPX បានមួយគូនេះស្អាតមែនតើបាទរੂរាល់ឡើងមែនណារੂអាយដលតែងតែមានប្រម៉ូសិនពិសេសតែងតែមានម៉ូតូម្ដងឯង15តម្លៃប្រម៉ូសិន2500បងបងប្អូនអ្នកគាត់ដឹងហាងឆេងម៉ូតូគាត់អាចដឹងហាងឆេងខ្លះបាទដឹង GPX ហាងគេលក់ប្រហែលទេអូសិតតែ2000ស្ដាំបងមកទិញហាងឯងដល់លក់តែ19000ទេបាទអែមែនតើគូនេះ1900បងមកយកមួយណាក៏បានដែរបាទស្អាតមែនតើតែ1900បងបានម៉ូតូថ្មីយកទៅជីកបាទបាទទិញហាងឯងដល់គឺប្រម៉ូសិនអញ្ចឹងបាទបងទិញហាងគេសិតតែ2000ស្ដាំបងមកទិញហាងឯងដល់លក់19000សម្រាប់បងមើលហើយបង150ប៉ុណ្ណាឥឡូវបងប្អូនប៉ិតជាជឿថាបងអូនលក់ថោកជាងគេអ្ហ៎បាទបាទលក់អញ្ចឹងបងអែបាទបាទឆ្លងកនត្រូលជីសៀលឲ្យភ័យទាំងអស់គ្នាបានណាបាទយើងលក់ឥឡូវនេះគឺយើងលក់បោះដុំចំណេញតិចៗមកច្រើនទីតាំងមាននៅទូនមុខសៅឫស្សីបងយើងលក់តិចចំណេញច្រើនបានបងប្អូនគ្រប់ត្រួតច្រើនបងយ៉ាងមហាសិមម៉ង A15 មកណាបាទរੂរាល់ឡើយតនតម្លៃប្រម៉ូសិនតម្លាក់មកថ្មីបងសារី2019តម្លាក់ឃ្លាំងអត់ទាន់ធ្វើប្រាក់លេខទេបងតេញឲ្យបងបានប្រាក់លេខខ្លួនឯងហ្មងអ្នកនៅពេញក៏បានប្រាក់លេខខ្លួនឯងដល់ដល់ពេញបើធ្វើប្រាក់លេខបានខ្លួនឯងដែរតម្លៃវា2800បងមកតេញខ្ញុំបញ្ចុះ300សល់2500ខ្ញុំឲ្យ200000ទៅវិញទៀតបាទ A15 ថ្មីមែនតើបងថ្មីយកតែមែនតើហ្មងបង
បងប្រញាប់រត់រាន់មកយកបងមានបងពី318មានមកមានថ្មីក៏មានដែរបងមានអស់បងហាងអូនមានតាំងពីស្គប2មានតាំងពីសមើមានតាំងពី CX មាន Nick មាន LED មានតាំងពី307ដល់019មានគ្រប់ប្រភេទបងប្អូនចង់មកទិញជាប្រភេទអូតូចង់ទិញជាប្រភេទតង់ចង់ទិញជាប្រភេទម៉ូតូធំអាចមកជួបរដ្ឋភិបាលនៅទុនមុខសាអូសៃបានអូននឹងប្រម៉ូសិនពិសេសនឹងមកចោះតម្លៃពិសេសជូនបងប្អូនចង់បងប្អូនចង់បានម៉ូតូកលីកំលីកំភ្លេចមកទិញតង់ហាងឯងតែបងប្អូនមានម៉ូតូក៏អាចយកមកវាយដោបានឬមួយយកមកលក់ក៏បានដែរក៏ខ្ញុំទិញទៅតូដែរបងណាបាទផ្លាស់លេខខេតក៏ទិញចូលដែរបងណាមិនថាបងអ្នកនៅតាមខេតមិនថាបងអ្នកនៅភ្នំពេញឲ្យតែមានម៉ូតូលក់ក៏បានមកវាយដោក៏បានមកចង់នេះមកទិញក៏បានបាទមានពុនទិញចូលទាំងអស់បងបាទមានពុនទិញចូលឲ្យតែម៉ូតូបងមានពុនមានការគិតពីបងទិញចូលទាំងអស់បងបើម៉ូតូអត់ពុនបងណាទិញចូលទេហើយបងអត់មានម៉ូតូអត់ពុនអត់ការគិតនោះទេម៉ូតូហាងអូនសិតតែមានការគិតមានពុនទាំងអស់បងបាទគ្រប់មានបងមានគ្រប់សេរីបងណាមានគ្រប់សេរីបងបងអាចមករើសអាចមកចង់និយាយថាយើងឥឡូវនេះគឺងាយស្រួលតែម៉ូតូតូចធំបងគាត់ចង់ទិញម៉ូតូយើងទៅហោរហាងណាមួយឲ្យមានទំនុកចិត្តបងណាឲ្យមានទំនុកចិត្តបងទិញយកទៅតាមពីឡូបងទិញទៅដឹងថាពីទំនុកចិត្តបងយ៉ាងណា150បានមានបងបាន150 A15 ណា A15 នេះ150 E-Center ក៏150ដែរបងអំផ្លាក៏150បាទអំផ្លាក៏150ដែរបាទពិសេសអំផ្លាតែសេរីមកដល់ថ្មីថ្មីស្អាតបន្តែមានតាំងពីពណ៌សអ្ហ៎ណាបាទមានតាំងពីពណ៌សមានតាំងពីពណ៌ខៀវមានតាំងពីពណ៌លឿងមានតាំងពីពណ៌ខ្មៅសអូបាទលុយបន្តែតម្លៃ3000ជាងបងមកទិញខ្ញុំលក់ជូនបងតា2800ឯងពីរពេកម៉ាស៊ីនពីរឈុតមកការពីសវត្ថិភាពស្តង់20លីត្រសវាជួចជុលមួយឆ្នាំបងតេញឲ្យលក់បានលុយវិញបងមានម៉ូតូអាចយកមកវាយដោបានគឺពិសេសមែនតើឲ្យបងអ្នកដឹកភ្នំពេញអាចធ្វើប្រាក់លេខភ្នំពេញបានអ្នកនៅតាមខេត្តក៏អាចធ្វើប្រាក់លេខភ្នំពេញបានហើយចឹងបងលុយមែនតើជាមួយហាងរដ្ឋាភិបាលអូខ្ញុំសួរគេ GPX 2200បានហាងគេចឹងបងអាឡូវគេបងមើល GPX ហាងគេដូចខ្ញុំនិយាយចឹងហាងគេគេលក់ចំណេញបងគេលក់ចំណេញច្រើនបងក្នុងមួយគ្រឿងកន្លែង2000គេចំណេញច្រើនហើយប៉ុន្តែសម្រាប់បងប្អូនដូចខ្ញុំនិយាយចឹងណា14បងកន្លែង1500ចឹងបងប្អូនគាត់មើល liveបាទខំតាមដានឡាយ idol អញ្ចឹង idol មានអីពិសេសសម្រាប់កដោបងប្អូនដូចបងមិញក៏ថាលក់ហាងគេ2200ទៅហ្នឹងបាទពិសេសចឹងបងមកទិញហាង idol លក់តែ1900ទេបាទឃើញខុសគ្នាម្ដង300ដុល្លារបាទអញ្ចឹងបងណាបើតែដល់បងចំនួនអត់មានច្រើនទេដូចខ្ញុំនិយាយខ្ញុំលក់នេះគឺខ្ញុំលក់ចំណេញតិចមកច្រើនបាទតាមបងប្អូនមើលឡាយបងបាទមានបងអំពីមានច្រើនគ្រឿងតែដូចបងនិយាយចឹងហាងអូនគឺលក់ថោកជាងគេតបាទអរគុណច្រើនជួយ share ទាំងអស់តម្លៃ2000ស្ដាប់ខ្ញុំលក់ឲ្យតែ1600ឯណាបងបាទតម្លៃពិសេសមែនតើបងខ្ញុំមានពណ៌នេះពណ៌ប្រភេទបាទពណ៌ពិសេសមែនតើបងពណ៌ស្អាតកលិបមែនតើរស់រាន់ឡើងបងណាបាទតម្លៃប្រម៉ូសិនមែនតើចឹងមកគូនេះគាត់មានមួយណាក្បាល1900ដូចនេះបាទឡាយតបតបបងណាឡាយតបឥឡូវឡាយតបមកបងរស់រាន់ឡើងបងបាទបងមកទិញឥឡូវក្បាលណាបងមកទិញឥឡូវបានប្រម៉ូសិនពិសេសទៀតបាទលុយចឹងបងបងទិញម៉ូតូមួយគ្រឿងមួយណាក៏បានហ្វ្រីពេលមិនសិនពីឈុតមួយការពីសវត្ថិភាពមួយស្ដាង20លីត្រសម្រាប់ជួចជុលមួយឆ្នាំបងទិញឲ្យអបអរំបើបងទិញយកចឹងបងអស់ពីបារម្ភបងបងខ្លះក៏ទិញយកដឹងអត់ភ័យអីខ្លះហ៎ទូបងបងខ្លាចក៏ស្រប់ជីម៉ាក់ក៏ដឹងអត់ព្រៃខ្លាំងគាត់ភ័យទីមួយខ្លាចខូចប្រព័ន្ធភ្លើងទីមួយខ្លាចមិនមែនរបស់ក្រុមហ៊ុនទីពីរខ្លាចអត់ច្បាស់លាស់ឥឡូវនេះបងបំបាច់បាក់ភ័យទៀតទេបងមកទិញហាងរដ្ឋាភិបាលតានីបងតានីគឺតានីអីបាទតានីតាំងពីប្រព័ន្ធភ្លើងតានីតាំងពីទហារទឹកបាទតានីតាំងពីការគ្រីសិនបងទិញឲ្យលក់បានលុយវិញបងទិញទៅតាំងតាពីល្អប៉ុន្តែបងមករើសតម្លៃមានតម្លៃចាប់ពី1200បងមានតម្លៃ2300ចុះសម1200 1800មាន21 22ឥឡូវបងប្អូនមករើសបងមានច្រើនមែនតើបងមានមកដល់មកដល់ក្រោយបងប្អូនលេងប្រវាក់រត់តិចទៀតហើយទិញជាមួយហាងរត់ពីបងមានម៉ូតូអសង្ហណាគាត់មានអសង្ហក៏ចង់ជិះឌុកអាចយកមកវាយដោបានបាទពិសេសចឹងមកណាបងយកមកបងមកម៉ូតូបងអូប្រមាណបងខ្ញុំលក់អានេះ1700ហ្នឹងបាទ2300ចុះសម1700គាត់យកអសង្ហគាត់មក0 ម៉ាត់ 0 ម៉ាត់ខ្ញុំទិញជួយចិត្តយកឲ្យបងបានថ្លៃឲ្យបងមករាប់លុយខ្ញុំហើយចាប់ដោះដូរគ្នាក៏បានដែរបាទចឹងចឹងបងខ្ញុំជួយទិញម៉ូតូបងវាយដោខ្ញុំជួយទិញបងចិត្តយកបងឲ្យបានថ្លៃបាទពិសេសចឹងបងសម្រាប់បងមានម៉ូតូមួយវាយដោក៏បានដែរចឹងបងអស់បារម្ភអីបងបាទជាមួយហាងរដ្ឋាភិបាលចឹងអត់ប្រវត្តិទេបងបងដឹងហាងឆេងបងប្អូនហើយបាទងាយងាយបំផុតបងដឹងហាងឆេងរបស់ខ្ញុំអីបងចឹងបងលក់បោះបងឲ្យបានថ្លៃមកចឹងលុយមែនតើហើយសម្រាប់បងអ្នកមកទិញគឺមកបានតម្លៃពិសេសបងបាទបងអញមកមើលដល់ចេះតែវាយដោក៏បានពិសេសវាយដោមកទិញក៏លុយសឹកក៏បានពិសេសវាយដោក៏បានពិសេសបងប្អូនមិនមែនទិញម៉ូតូពីហាងបងអាចយកមកលក់បានឯបានបាទបងប្អូនឲ្យតែម៉ូតូមានការទីប្រាក់លេខពេញដាក់លេខខែចង់លក់យកមកលក់ឯដោទិញព្រៀមរាប់លុយព្រៀមបងដូចជាទិញម៉ូតូឡៃហាងឯដោទិញហើយយកមកវិញលក់យកលុយព្រៀមសុទ្ធសុទ្ធបងមានបង Exinter ក៏មានអំផ្លាស់ថ្មី2019បាទមានរបស់បងរស់រាល់ឡើងបងណាមានគ្រប់សម្រាប់គ្រប់មកបងអាចមែនតើអាចមករើសពណ៌បានអំផ្លាស់មានច្រើនគ្រឿងមែនតើតម្លៃអំផ្លាស់បងទិញហាងគឺសិតតែ3000ជាងបងមកទិញហាងឯដោលក់ជូនបងពិសេសតម្លៃត្រឹមតែ2800បងបាទលុយមែនតើ
ើបងខ្លះក៏អត់ជឿថាមានតម្លៃទាំងទៀតម៉ាបងជឿម៉ាដោយខ្លះក៏ខំមកធ្វើទៀតបងខ្ញុំមិនតែប្រដៅអូនអំខ្លះកន្លែងគេលក់សិតតែ3000ជាងហាងអូនមិនបានលក់ថោកម៉េចដូចខ្ញុំនិយាយបងខ្ញុំលក់ចំណេញតិចមកខ្ញុំច្រើនបងខ្ញុំលក់ចំណេញតាំងតិចតិចទេចុកខ្ញុំដាក់អស់ដាក់អស់មួយថ្ងៃខ្ញុំលក់4 10គ្រឿងបងខ្ញុំអត់តែអត់ថាដាច់ទេណាម៉ាមួយថ្ងៃទៅក៏7 8គ្រឿងទៅដល់10គ្រឿងបាទតែហាងខ្ញុំលក់ថោកជាងគេបងលក់ថោកយកតែមែនតែនហ្មងបងប៉ុន្តែលក់ថោកជាងគេអត់ស្អាតមានបន្ទោច្រើនទេបងខ្ញុំទិញហើយខ្ញុំដាក់ লাই ហើយរួនរន់មកយកបងណាមកមុនបានមុនបងមកក្រោយដល់ចាំមើល লাই ទៀតបាទពិសេសចឹងមកណាបងថ្លៃ3000ជាងបងមើល লাই បងឃើញដាក់អស់ដល់អស់ដែរនៅឯបងអតិជនទិញច្រើនមែនតែខ្ញុំថតជាមួយអតិជនទៀតបងអាចមើលនៅក្នុងផេកលេខរបស់បានថ្លៃ3000ជាងខ្ញុំចោះតាំង2800បងថ្លៃនេះគឺពិសេសមែនតើសម្រាប់បងប្អូនដែលមើល লাই បងហើយមិនពិសេសមែនទេ CB កន្លែងគេលក់តែ3000ជាងបងមកទិញហាងបង3500ចោះតោះ2900ឲ្យ200,000ទៅវិញបានលើមែនតើអូស៊ីលក់តែ2200ទេ2500ចោះតោះ2200អូកលៀងមែនតើតម្លៃពីមុនមកតាក់មានដប់ជាងមានរ៉ុយដានេះម៉ូតូថ្មីតម្លាក់មកថ្មីថ្មីមកថ្មីមកណាតម្លៃ2800បងមកទិញខ្ញុំលក់ជូន2500ឲ្យ200,000ទៅវិញអូបាទតម្លៃពិសេសមែនតើមិនរាល់ឡើងម៉ូតូមានពុនអត់ពុនពុនអត់យកមកទេបោះថៃបងអ៊ីសិនតើបងតម្លៃលក់2600បងមកទិញខ្ញុំលក់ជូនតែ2500ទេបាទលុយមែនតើកលៀបមែនតើជីដអេសិច2300ខ្ញុំលក់តែ2000ទេបូបាទតម្លៃពិសេសម៉ូតូធំប៉ុនអេសិចអេសិចបងបាទអេសិចមែនណាបាទបាទឲ្យមើលដូចអីនេះបាទ GPX បងបាត់ខ្លះបាត់ដឹងតម្លៃគេប្រហែលតែ2000ស្ដៅបងមកទិញហាងឯដលក់តែ19000អូបាទសាច់ចលិមតែចឹងមកតោហាងឯដគឺមកផ្ទះលក់ថប់ជាងគេបាទ PX 08 ស្រ័យសាមគេបងលក់ថប់ហ្នឹងដើម្បីមើល live សម្រាប់បងប្អូនមកទិញ09 20ស្ដានទិញបានហើយបងណាមួយកកកែហ្មងហ្មងបាទថ្ងៃនេះទិញបានហើយហូបម៉ាស៊ីន4បាទអូថ្ងៃនេះបាទថ្ងៃប្រម៉ូសិនបាទថាបងបាទប្រម៉ូសិនពិសេសទៀតហើយបងណាបាទលយមែនតើស្អាតមែនតើបងណាបងបងតែឆ្លាញ់ថ្ងៃហត់ម៉ាស៊ីន4រួនរាល់ឡើងបងអានេះថ្ងៃមុនយើងតែញ៉ាំថ្ងៃហត់ម៉ាស៊ីន4តែផ្លាក់លេខការ៉េតែគាត់ចូលបាត់ហើយអានេះតាំតែតែញ៉ាំមកដល់ថ្មីណាបាទស្អាតកលិបតែ2300បងមកតែញ៉ាំបាទលក់ជូនបងប្អូនតែ1900បាទលយមែនតើបងបាទស្អាតមែនតើបងបាទតម្លៃពិសេសទៀតហើយរួនរាល់ឡើងណាបាទ1900ទេបងតម្លៃប្រម៉ូសិនបងណាអានចឹងបងលយចឹងបងបាទកលិបចឹងបងណានេះតែ19000ទេបងអូបាទពីរអេសិចបងតម្លៃពីហើយណាការនេះគឺពិសេសមែនតើបាទ Samsung 16តម្លៃវាចាំ10ណាតម្លៃមានចាប់ពី950ដល់1200 SL មាន SL ក៏មានឥឡូវដាក់អស់ដាក់អស់ហ្មងម៉ាបាទទៀមចូល stop 4 5លឿនទៀតហើយបាទមានពុនទាំងអស់បងក៏លើបានមានពុនទាំងអស់បាទ SL មាន SM ចាប់ពី950ដល់1200បាទមែនតើកលិបមែនតើបាទPTX មានបងបាទ GPX ក៏មានដែរបងរាល់ឡើងណាបាទអូហ្នឹង KO small បានចូល stop ទៀតហើយបងប្អូនបាទចូល stop ទៀតហើយបងប្អូនអឺអោណា KO small បានចូល stop ហើយបាទ R06 បងអាចមើលបានតម្លៃវាតែ2000ទេបងណា250ហើយ KO R6 ក៏មាន KO small ក៏មានហើយ KO small ក៏មានបាទពិសេសមែនតើចោះតម្លៃ KO small ណាបាទលក់តែលក់17000ឥឡូវបងប្អូនណាមកយកឥឡូវខ្ញុំទិញបានចូល stop 3គ្រឿងទៀតណាបាទកលិបទៀតបង3គ្រឿងនេះខ្ញុំលក់តែ1300ទេណាអូបាទតម្លៃ promotion ទៀតហើយរួចរាល់ឡើងបីចំណង3គ្រឿងខ្ញុំលក់តែ1300ទេបាទអែមែនតើបងបាទកំឡាំង250 30 17000បងណាបងណាមកយកខ្ញុំលក់តែ13000ទេណាអូសានមែនតើកលិបមែនតើខ្ញុំលក់13000បងណាមកក្រោយខ្ញុំលក់15000អូបាទរួចរាល់ឡើងបងណាបញ្ញាបងណាមករួចរាល់ឡើងមុនគេបាន1300អូបាទចំណេញ200ព្រៀមបាទមកតាមមើលឡាញខ្ញុំលក់តែ1300ទេបាទ2019បងអាចមើលដល់ទីតាំងបាទបាទស្អាតកលិបបងណាបាទកំឡាំង250ប្រើបិចទីសាំងតិចមែនតើបាទតម្លៃ promotion រួចរាល់ឡើងបងបាទ1300ទេបងបាទ1300បងគ្រឿងនេះបងណាប្រញាប់ឡើងបាទ SL ស្អាតមែនតើបាទបងបងនៅតែបាទ SL បងស្អាតមែនតើកលិបមែនតើបងណាតម្លៃ2300លក់ជូនបងតែ2000ទេបាទតម្លៃតែ2000ទេ SL 250បងណាបាទ SL ក៏មានបងស្អាតមែនតើបងបងបងនៅតម្លៃអំផ្លាស់រួចរាល់ឡើងបងបាទដល់3ទៀតហើយបាទស្អាតមែនតើបាទស្អាតមែនតើកលិបមែនតើបងណាអរគុណច្រើនមែនតើបងបងដែលបានជួយ share live page បងប្អូនបាទឌុកមានច្រើនគ្រឿងមែនតើរួចរាល់ឡើងដាក់តាំងមកផែមកកម្លៃមានចាប់ពីម៉ាមានតម្លៃ950បងមានមាន SL មានតម្លៃ950 1200មានច្រើនបងហើយមើលលក់អស់ហើយត្រៀមចូលស្តុកទៀតដាក់អស់ហ្មងបងបាទចូលស្តុកមកទៀតហើយលក់អស់មានតម្លៃចាប់ពី1700 1800 21 22អាចមើលបានហើយអំផ្លាស់តែម្ដងថ្មីថ្មី2គ្រឿងថ្ងៃហ្នឹងក្លែកអីក៏មានដែរថ្ងៃហ្នឹងក្លែកមកបាន2គ្រឿងទៀតបាទអែមែនតើបងហើយឥឡូវនេះប្រាប់ទីតាំងបងប្អូនតិចទៅបាទអែមែនតើមកណាបាទប្រាប់ទីតាំងបងប្អូនបាទទីតាំងស្រួលរត់ទេបងនៅទៅមុខតាអូស័យបាទទីតាំងបងមកពីរងមូលនេះកំពេញមកណាបងមកត្រង់ស្តុកតាអូស័យបងមកត្រង់ទីមកជួលលោកកងម្ដងផងនេះបង
បាទហាងអូននៅខាងស្ដាំដៃហ្នឹងហ្មងបងណារដ្ឋសុភាទិញនឹងលក់ម៉ូតូគ្រប់ប្រភេទបងបាទលេខទំនាក់ទំនងមានលេខ010 900 717លេខមកខ្សែទៀតលេខ096 900 3214បាទងាយខាងបងនេះប៉ាណូឆ្នាំពេទ្យបងបាទអត់ប្របាកទេបងណាបាទសាអូអស័យយើងបងបេនឡានសាអូអស័យហ្មងបងណាបាទងាយបំផុតបងបាទលេខទំនាក់ទំនងមានលើអេក្រង់នឹងស្រាប់ក៏មានដែរបងបាទលុយអញ្ចឹងបងណាទីតាំងស្រួលមែនដែរបងទីតាំងមាននៅទូនមុខខោអស័យបងបាទហើយបងអាចខលទំនាក់ទំនងលេខទូរស័ព្ទកូនបានអាម៉ែនេះបាទអូអែមកតែអាយ10តួហ្មងលេខទូរស័ព្ទមានលេខ010 900 717លោកបាទពិសេសមែនតែមកប្រព័ន្ធទៀតបង098 943 343លេខមកប្រព័ន្ធអូបាទ132 14បាទតាំងពី Facebook ខ្ញុំខូចមកលេខបានមើលបាយដល់បាទអញ្ចឹងបើតាម Facebook អាយ10តាំងខូចដែរមួយដែរខូចមួយដែរបាទបងបានវាយបញ្ចូលបាទបាទចាំជួបគ្នាប្រហោបាទចាំជួបគ្នាប្រហោបាទអរគុណឥឡូវលោតចេញលោតចេញមកបាទ Honda 019មានម៉ាកអីក៏បូនមានដែរបងវេសបងបងបងខូចដាក់ថ្មីមើលអេត Live Page ហ្នឹងបាទឡើងតែបងកលេសតែមកណា MM អញ្ចឹងបងអមបាទបងអូនចង់ទិញម៉ូតូឥឡូវនេះគេ Live ច្រើនអញ្ចឹងបងអូនចង់ទិញម៉ូតូប្រយ័ត្នច្រឡំហាងមកណាមកទិញហាងរដ្ឋាភិបាលទូនមុខអូស័យបងបាទឡើងមែនតែកលេសមែនតែមកណា917ផ្លាករដ្ឋាភិបាលហើយបងអូនទីតាំងគឺនៅមុខសាអូស័យហ្មងអត់ប្រវាងអរណាបាទ CB បងមកទឹកបងណាបាទ CB មកទឹកស្អាតមែនតើខ្ចីហ្មងបងបាទរាល់ឡើងតាន់តម្លៃប្រម៉ូសិនបងបាទអែមែនតើមកណាបាទលុយមែនតើបងស្អាតមែនតើបាទរាល់ឡើងតាន់តម្លៃប្រម៉ូសិនមកណាអរគុណច្រើនមែនតើកុំភ្លេចជួយស្គាល់ឲ្យពីបងបងអូន CB នេះ CB ចាំបងអាចមើលបាន CB កម្លាំង 300cc CB 300S បាទ 300S ហើយគេនៅទីរងវាលក់3000ជាងទៅដល់4000ជាងណាបាទប៉ុន្តែខ្ញុំលក់តែ2900ទេណាអូបាទតម្លៃប្រម៉ូសិនមែនតើឥឡូវខ្ញុំជូនបង200000ទៅវិញតែ2850បាទស្អាតមែនតើកលិបតម្លៃនេះគឺខ្ញុំប្រម៉ូសិនបងមើលឡាយបងបាទតម្លៃ3500ចុះសប29ណា CB 300បងអានេះស្អាតជាងពួកអា CB ជាងមូលបាទអាមួយទៀត CB 150ជាងមូលអានេះតម្លៃថ្លៃជាង CB ជាងមូលណាCB 300បាទបងមើលតាមុខកកាចឹងបងបាទតម្លៃពិសេសមែនតើពិសេសលើពិសេសបងនោះរាល់ឡើងចំនួនមានតែមួយគ្រឿងទេបងណាអូសេខ្ញុំលក់25ខ្ញុំចោះសល់តែ22ទេបងណាអូបាទនោះមានតែ5ម៉ូតូថ្មី2800ខ្ញុំលក់ជូនតែ2500ខ្ញុំជូន20000ទៅវិញតម្លៃ1300បងណាបាទនោះរាល់ឡើងបងតន់តម្លៃប្រម៉ូសិន SR តម្លៃ29បងខ្ញុំលក់ជូនបង17បងមកទិញឥឡូវនេះខ្ញុំលក់តែ1300ហើយបាទលុយមែនតើបងបាទសូមមើលរៀង CB មើលបានបងពិសេសមែនតើបាទស្អាតមែនតើលុយមែនតើបងបងរួចរាល់ឡើងមកណាតន់តម្លៃប្រម៉ូសិនបងបាទចំនួនមានតែមួយគ្រឿងទេបងបាទអរគុណច្រើនមែនតើមើលដល់គាត់មើល CB 300មែនតើកលិបមែនតើបងណាបាទ CB 300S បាទលុយមែនតើរួចរាល់ឡើងបងបាទ CB មួយទៀតកម្លាំងតែ150ទេបងបាទហ្នឹងអា CB កម្លាំង150ជាងមូលមកបាទជាងមូលណាបាទខាងមើល live បងយូរម៉ូតូស្អាតណាស់បាទអរគុណច្រើនអេដរតែ update បងបាទនេះ update មែនតើអាប់ដេតហ្នឹងឥឡូវមានបងម៉ាបាទអាងអាយដលលក់តាំងពីយប់មានតែមួយគ្រឿងបាទថ្លៃតែម្ដងតែ1 2អត់ដាក់ច្រើនទេដោយសារមិនយើងតាំងតម្លៃថ្មីថ្មីអានេះគេថាវាតែតំកូនមួនណាបាទតំកូនមួនឥឡូវនេះតាប់ដោមឡើងបងបងកំងបាទបងបងដល់កម្លាំងចិត្តថាអាយដលដាក់ CB អាយដលដាក់អំផ្លាអាយដលដាក់ A15 ដាក់គ្រប់ទីឥឡូវម៉ែដាក់ប្រដ10រឿងហើយបងបាទចុះមកដាក់10រឿងហ្មងម៉ាថ្លៃទៅបងបងមកទិញលក់អស់បងបងអើយខំចាំមើលឡាយអាយដលលើគេមកយកបាទលើអាយដលទិញឲ្យច្រើនមើលឥឡូវនេះទិញច្រើនហើយចាំរួនរាន់មកយកអាចមកលើបានបាទបងណាមាន1700 1800 21 22អាចមកលើបានខ្ញុំមើលបាន CB មួយនេះម៉ាក់នេះ1700ស្អាតមែនតើបាទលុយមែនតើបងបាទស្អាតមែនតើបាទ300លុយជូនបងតាម1700ណាអូបាទតម្លៃប្រម៉ូសិនពិសេសមែនតើបាទឡាយតបតបងរួនរាន់ឡាយតនតម្លៃប្រម៉ូសិនបងណាអូស្អាតមែនតើបាទអូដាក់កាំងតែបងបងបាទអែមចឹងបងបាទរួចរាល់ឡើងតាន់តម្លៃប្រម៉ូសិនបងណាបាទដាក់2អស់2ដាក់3អស់3ដាក់4អស់4បងពិសេសមែនតើបាទតម្លៃប្រម៉ូសិនបងណាអែមចឹងបងចាំកង់ជិះសាឲ្យបងប្អូនបាទបាទបាទតម្លៃគ្រប់គ្រងជួយស្គាល់ឲ្យពេកបងបាទជួយឲ្យពេកដូចដៃស្រាប់ឲ្យមើលបងតម្លៃដូច2300សល់តាមពួក17000ឯងខ្ញុំប្រម៉ូសិនសម្រាប់បងប្អូនបាទពិសេសមែនតើបាទរួចរាល់ឡើងតាន់តម្លៃប្រម៉ូសិនបងណាអែមមែនតើបងឥឡូវដាក់ជីសាអីមិនដែរបាទរួចរាល់ឡើងមកណាអែមមែនតើបងបាទលុយលុយមែនតើបងអែមមែនតើមកណាឥឡូវបងប្អូនផងអូបែរដល់មកច្រើនណាឥឡូវសុំខមមិនអូខេចំនួន10មកបាទឲ្យអាយដលលើកទឹកចិត្តអាយដលបាទសាកម៉ូតូមកណាបាទជួយខមមិនមកបងបាទឆ្លាញ់គ្រប់គ្រងហាងរដ្ឋសភាបងបាទតែមែនតើកលិបមែនតើមកណាមិនត្រៀមបងជីម៉ូតូដែរឆ្លាញ់2300ចុះសល់1500បាទអរគុណច្រើនមែនតើអរគុណលុយយ៉ាងណាដែរឥឡូវបងប្អូន
អូខេចំនួន10ដងហូបបងក៏ដែរអូខេដល់3បាទពិសេសមែនតើបាទហិញហិញបាទសុំ10ដងមកណាបាទឆ្លាញ់គមត្រជួយអូខេមកបងបាទ2បាទពិសេសមែនតើបាទអូខេ10អូពិសេសមែនតើបាទ3 4បាទ4ហើយបាទជួយម្នាក់មួយមកបងណាអរគុណមួយបាទអរគុណច្រើនមែនតើអរគុណធំធំមែនតើបាទ5បាទពិសេសមែនតើអូ6ហើយបាទ100មែនតើបងណាបាទចង់ដឹងថាគុណភាព7700ហ្នឹងមិនតែឯងដល់តែឲ្យលើតិចមើល8បាទអូ100មែនតើ8ហើយបាទ9ហើយបាទអរគុណច្រើនមែនតើហេងហេងទាំងអស់គ្នាមកណាបាទនៅមួយទៀតទេបងបាទគ្រប់10ហើយពិសេសចាំបងបាទไอดอลអត់ដឹងបាទឥឡូវត្រៀមហើយបាទរៀងទីលាយទៀតតិចបងបាទឥឡូវសុំកាសម៉ូតូបាទជួយកាសម៉ូតូតិចបងไอดอลបាទបាទគ្រប់ហើយបាទបេះដូងកម្លោច្រើនដែរអរគុណច្រើនមែនទែនបាទបាទស្អាតមែនទែនមកណាតែនាំចូលម្ដងបាទតាំងតែម្ដងថ្មីទេបាទពិសេសមែនទែនចាប់ត្រឹមតែ1700បងក្រោយឯណាបានបាទ100មែនទែនមកណាបាទសុំមើលអមមេសសេចបាទមើលបានបងរួចរាល់ឡើងអមមេសសេចមានមកណាបាទមានច្រើនគ្រឿងមែនទែនរួចរាល់ឡើងតាន់តម្លៃប្រម៉ូសិនអរគុណច្រើនមែនទែនបងបងដែលឆ្លាញ់គ្រប់ត្រួតបាទមកទីជុំលេខប្រម៉ូសិនបាទឥឡូវ S3 ប្រម៉ូសិន S3 ទៀតបាទ2ចុះសល់1000បងប្អូនបាទតម្លៃបាទពិសេសមែនតើបងប្អូន3000បងប្អូនបាទបងបងទិញហាងគេសិតតែ2 3ដងអរគុណច្រើនមែនតើបងប្អូនដែលមិនអូខេហិញហិញឥឡូវនេះលក់ជូនបងទេតែ1000បាទតម្លៃបងពិសេសមែនតើមកណាបាទតម្លៃ1000 2លក់ជូនបងតែ1000 1000ទេបង16នៅតែមួយគ្រឿងបាទនៅតែមួយគ្រឿងទេ3ចុះសល់1500ទៅទៀតបាទចូលស្តុកបាទតិចទៀតចូលស្តុកហើយបងបាទប្រើបិចស៊ីសាំងតិចមែនតើបងតម្លៃប្រម៉ូសិនតែ1500ទេបងណាអាចមកមើលដល់ទីតាំងបានមិនទៅមកបាទរួចរាល់ឡើងបងតន់តម្លៃប្រម៉ូសិនបងណាបាទដូចក៏មានច្រើនគ្រឿងដែរបាទឲ្យច្រើនមែនតើបាទពិសេសមែនតើបាទអរគុណច្រើនមែនតើបងចង់សាអីណាអូច្រើនមែនតើអូឲ្យអាចដល់ណាបាទ CB បាទអូពិសេសមែនតើបាទអត់អីបងបាទពិសេសមែនតើឥឡូវមើលរូបរាងរបស់បាទមើលរូបរាងរបស់ស្អាតតលិបមែនតើបងណារួចរាល់ឡើងបង1300 ចុះសល់17បងតើបាទមែនតើបងបាទលុយមែនតើបងជួននេះ live ប្រព័ន្ធបងប្អូនអាចបន្តិចបានតម្លៃតែ1700តម្លៃប្រម៉ូសិនបងពិសេសមែនតើបងបងនៅស្លាញ់រੂរាន់ឡើងមកណាបាទលុយមែនតើបងអែមែនតើបងបាទអូតាមមែនតើមកណាអូបាទមកហើយបាទពិសេសចឹងបងលុយចឹងបងណាបាទកលិបមែនតើតន់តម្លៃប្រម៉ូសិនបងហេងហេងទាំងអស់គ្នាបងអរគុណច្រើនមែនតើដែលបានចូលខមមិនបងណាបាទកុំភ្លេចទីផ្ទះឡាភិចបងប្អូនបាទអូបាទប្រាំងស៊ីមែនតើបាទបាទបាទពិសេសមែនតើមកណាបាទរੂរាន់ឡើងបងបងបាទម៉ូតូបាទអូបាទម៉ាស៊ីនខ្លាំងមែនតើបងបាទលុយមែនតើបងណាបាទបាទជួយស្ទះបាទ300បាទបាទបុកតែកាន់កាមេរ៉ាហើយបាទពិសេសហើយបាទឡើងមីនូហើយបាទគាត់ឲ្យអាយដល់សាក់ម៉ូតូខ្ញុំឡើងមីនូហ្មងបងពិសេសចឹងបងណាបាទអែមចឹងបងបាទអែមចឹងបងបាទតម្លៃតែ1700តម្លៃប្រម៉ូសិនមកណាបាទដាក់ម៉ានក៏អស់ដែរបងរੂរាន់ឡើងមកណាបាទស្អាតមែនតើកលិបមែនតើបាទរូបរាងស្អាតមែនតើលុយមែនតើមកណាបាទអែមែនតើរੂរាន់ឡើងបងបាទស្អាតមែនតើមកណាបងបងនៅឆ្លងរੂរាន់ឡើងបងតន់តម្លៃប្រម៉ូសិនអរគុណច្រើនមែនតើបងបាទបាទ GPX បងតម្លៃប្រម៉ូសិនតែ1200ទេបង1000 2300 77 MSX មានស្តុកបងអាចមើលបានបាទរੂរាន់ឡើងបងបាទមាននៅក្នុងស្តុកបងណាបាទអេម៉ាអមេតយើងលក់អស់ហើយត្រៀមចូលស្តុកបាទត្រៀមចូលស្តុកតម្លៃត្រឹម800ដល់ចាំចូលស្តុកលក់អស់លឿនមកដាក់អស់ហ្មងបងចេះចឹងមកណាបាទដាក់អស់ដាក់អស់ហ្មងហាងបងយើងគឺនិយាយតែបាទស្អាតមែនតើលុយមែនតើបងបងមិញក៏ចង់ឲ្យសាក់ CB បាទសាក់ CB បាទអាយដលសាក់ឲ្យទៀតហើយបាទ CB បាទលុយមែនតើកលិបមែនតើបាទ complete ជួយ share ទាំងអស់គ្នាបងណា CB បាទ300ឥឡូវជួយ share ជួយឲ្យបេះដូងជួយឲ្យកំឡុងចិត្ត idol ម្នាក់មួយបងបាទពិសេសមែនតើ2300ចុះសោះ1700ជីសួរឡើយបងណាបងប្អូននៅឆ្លាញ់ CB ជួយខមមិនមកបាទជួយខមមិនអូខេមកបាទបាច់សុំចំនួនឯងម្នាក់មួយម្នាក់មួយបងបាទ200អ្នកទៀតម្នាក់មួយម្នាក់មួយឥឡូវជួយស្ទែម្នាក់មួយទៅណាបាទជួយស្ទែម្នាក់មួយណាបាទអត់ទាន់ស្ទែរឿងមួយស្ទែឲ្យជួយស្ទែម្នាក់មួយបងបាទអរគុណច្រើនមែនតើដល់កំឡុងចិត្តឲ្យ idol ទីតាំងបងអូស្អីលក់បងឡាយនេះលក់តបតបងមែនឡាយម៉ែតឡាយនេះឡាយយួរម៉ូតូ1900បងបាទបងណាដែលគាត់ចង់ទិញម៉ូតូច្រើនហេងហេងទាំងអស់គ្នាបងមួយចង់យកម៉ូតូបាយដោអាចយកម៉ាយដោបានឬមួយចង់លក់ម៉ូតូក៏បានអរគុណច្រើនបងបាទអរគុណច្រើនមែនទែនដែលជួយខមមិនបាទជួយឲ្យបេះដូងជួយ share like page បងប្អូនអរគុណធំធំបងហេងហេងទាំងអស់គ្នាបងបាទស្អាតមែនទែនកលិបមែនទែនបងបងរੂរាល់ឡើងមកណាបាទ live តបតបង OC មានបងតម្លៃតែ2200តម្លៃ promotion បងណាអែមអញ្ចឹងបងបាទនេះ CB បងបាទ idol ឡើងនេះបងពិសេសមែនទែនស្អាតមែនទែនបាទកលិបមែនទែនបាទបងបាយយសុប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 បងបងបាទសៀមមួយសៀមមួយបាទអរគុណច្រើនបាទអូខេមកច្រើនមែនតើបាទអរគុណច្រើនមែនតើ
บ้ารู้ร้อนลามันนะตอนตะไลประมงสันมองบ้าเอ็มเอ็มจังกะเล็กกะเล็กจังบอกโอ้บ้าบ้าไอ้ดอมวยมวยบ้ามูต่อจำได้บ้าพิเศษเหม็นแต่กำลังคลั่งเหม็นแต่บ้าบ้าซ่าเหม็นแต่กะเล็กเหม็นแต่บ้ากำลังใบหอยเอ๊ะบ่นะใบหอยเอ๊ะบ้าพิเศษเหม็นแต่บ้ารู้ร้อนลามองตอนตะไลประมงสันมองนะโอ้ลอยเหม็นแต่บ้าเอซิกมีนตะไลทรายจิ้มบอกអាចយើងញ៉ាំពីដល់ដល់ពីម្ងាក់មែនតើបាទអូខេបាទអរគុណបាទសាបងចង់ទៅទិញកន្លែងបងបាទចាំជួបគ្នាបងណាបាទនេះ CB បង Idol ឡើងសាំងហើយបាទ complete គឺ share ទាំងអស់គ្នាអរគុណច្រើនមែនតើបងបងដែលបើបេះដូងមេដៃបងណាបាទ Hi Pro បាទអរគុណច្រើនបាទរួមរងឡើងបងណាបាទអរគុណច្រើនមែនតើបាទមកអីក៏មានណាបងពេញពេញទាំងអស់គ្នាបងណាបាទអរគុណច្រើនមែនតើបាទមើលវាទៅបងស្អាតមែនតើរួមរងឡើងបងបាទបងបងនៅកន្លែង CB រួមរងឡើងបងណាបាទចំនួនមានកំណត់មានតែមួយគ្រឿងនេះទេបងកន្លែងពិសេសមែនតើបាទពិសេសលើពិសេសហើយបងបាទរួមរងឡើងបងไอดอลទៅទៀតហើយបាទលុយមែនតើលុយកាប់ព្រីមកបាទអែមមែនតើបងបាទរួមរងឡើងបងបាទទៅហើយលុយមែនតើបងណាអរគុណច្រើនមែនតើបងម៉ាក់អីក៏មានដែរបងអរគុណច្រើនមែនតើនេះទាំងអស់គ្នាបងណាបាទម៉ាក់អីក៏មានដែរបងបាទតាមមែនតើកលិបមែនតើបងបាទទីតាំងគ្រូរត់ទេនៅទូមុខចាអូអត់ទៅមកបងបាទលុយមែនតើបងណាបាទរួមរងឡើងបងបាទហៃប្រូបាទអរគុណច្រើនបាទម៉ាក់អីក៏បងមានដែរបងបាទ Air 1មានមកណាអូបាទបាទអែមមែនតើលុយមែនតើមកណាបាទរួមរងឡើងតន់តម្លៃប្រម៉ូសិនបងអូកលិបមែនតើលុយមែនតើបងបាទ Air 1មានបងបាទស្អាតប្រូបាទអរគុណច្រើនបាទហៃបងបាទ ABS ចាប់ទី2បាទចាប់មួយស៊ីទាំងមុខស៊ីទាំងក្រោយបងណាបាទចាប់មួយអស់មុខបាទពិសេសមែនតើបងបាទលុយមែនតើមកណាបាទ OC 015បងបាទស្រឡាញ់ឬរាល់ឡើងបងបាទអរគុណច្រើនមែនតើកម្លាំងវា350បាទកម្លាំង300ទៅស្មើល្អហើយហើយប្រាំងពេលរាំង ABS ដល់ពេលយើងចាប់មួយអមមកក្រោយអាណាបាទចាប់មួយគឺអមមកក្រោយបាទគឺកលិបចឹងបងបាទ OC មានបងបាទ KO ក៏មានដែរបងតន់តម្លៃប្រម៉ូសិនតែ1300ទេបងបាទបាទស្អាតអូនបាទអរគុណច្រើនបងបាទរੂរាន់ឡើងមកណាបាទស្អាតមែនតើកលិបមែនតើបងបងនៅឆ្លាញ់រੂរាន់ឡើងមកណាអូបាទប្រព័ន្ធភ្លើងក៏មកអែមដែរបងបាទរੂរាន់ឡើងតន់តម្លៃប្រម៉ូសិនមកណាហេងហេងទាំងអស់គ្នាបងបាទមកអីក៏បងមានដែរបងអែមមែនតើបាទកុងទ័របាទមានបងមានបាទពិសេសមែនតើបាទមើលបងបាទកុងទ័រស្អាតមែនតើលុយមែនតើមកណាបងបងនៅឆ្លាញ់រੂរាន់ឡើងបងតន់បាទតន់តម្លៃមកណាកងតកាក់ចូលបាទអូសាមែនតើកលិបមែនតើរੂរាន់ឡើងបងបាទម៉ូតូសាមែនតើ CB បាទកម្លាំង3ហើយបាទបោះ Honda ស៊ីនហ្មងបងធានាឲ្យបងណាបាទរੂរាន់ឡើងបងបាទអូម៉ាស៊ីនបាទខ្ចីហ្មងបងបាទខ្ចីហ្មងដូច019យ៉ាងពិសេសមែនតើបាទខ្ចៅវាបងណាបាទខ្ចីលឹកហ្មងបាទអែមែនតើបាទរੂរាន់ឡើងបងតន់តម្លៃប្រម៉ូសិនបងណាដាក់អស់ដាក់អស់ហ្មងឡាយតបតបងហេងហេងទាំងអស់គ្នាបងបាទម៉ាក់អីក៏បងមានដែរបងអំឆ្លាស់បងបាទពិសេសមែនតើបងតម្លៃ3000បាទ3500ឥឡូវប្រម៉ូសិនទៅខោតា2800ចុះបងអំឆ្លាស់វិញលេងនិយាយហ្មងបាទអំឆ្លាស់សិតតែម្ដងថ្មីថ្មីបងប្អូនបាទតម្លៃ3000ជាងបងប្អូនមកទិញខ្ញុំលក់តា2800ទេបងបាទស្អាតបងបាទហើយតម្លៃ CP មិញខ្ញុំលក់2900ខ្ញុំចោះ3500ចោះសល់29ចោះ50ទេសល់28កន្លះហ្មងបាទពិសេសមែនតើបាទ CP ដែលយើងជីមិញអញ្ចឹងឥឡូវយើងបង្ហាញពីតម្លៃអំឆ្លាស់តែតាំងម្ដងថ្មីថ្មីបង3500បងប្អូនមកតែខ្ញុំលក់តា2800ឯងបាទតម្លៃពិសេសលើពិសេសមកបងបាទមានគ្រប់ពណ៌បងបាទបាទអាចមករើបានមកណាបាទស្អាតមែនតើកលិបមែនតើរੂរាន់ឡើងបងតន់តម្លៃប្រម៉ូសិនមកណាអូស្អាតមែនតើបាទរូបរាងលយមែនតើបងបាទស្អាតមែនតើបាទថ្មីថ្មីហ្មងបងអត់ប្របាក់ទេមកណាបាទអាចមកមើលបានបងរើសតាពណ៌ទៅអត់ប្របាក់ទេបងបងយ៉ាងមហាសិនហ្មងអែមអញ្ចឹងបងណាបាទរੂរាន់ឡើងតន់តម្លៃប្រម៉ូសិនដាក់អស់ដាក់អស់ហ្មងបងណាបាទ CB បងតម្លៃបង2900បាទហើយ discount ឲ្យបង50រៀលទៀតហើយបងបាទតម្លៃនេះដល់តា2350ទេបាទលុយមែនតើបាទពិសេសមែនតើបងប្អូនណែមើលតាមការ live ឲ្យឃើញម៉ូតូប្រម៉ូសិនពិសេសរួមរាល់ឡើងបងបាទ message ខ្ញុំមកតមានបងមកមុនបានមុនបងមកក្រោយដល់តែចាំ online ទៀតដល់តែចាំទិញបានមកដល់ថ្មីទៅបានដាក់ live ទៀតអញ្ចឹងណែបងប្អូនឃើញក្នុង live ហើយរួមរាល់ប្រញាប់មកយកបងណាបាទប្រញាប់ Pro Idol បងប្អូនណែឆ្លាញ់ computer ហាងរដ្ឋាភិបាលបងប្អូនប្រញាប់មកយកបងពួកខ្ញុំ লাই នេះគឺខ្ញុំ লাই លក់ប៉ិតបងមិនមែនដូចសម័យមុនអាម៉ាគ្រាន់តែដាក់មករូបភាពមកតែញ៉ាំមានម៉ូតូឯណាបាទ লাই តោះសម័យនេះគឺសម័យ লাই តោះបង লাই គឺជួបជាមួយ Idol লাই តោះតម្លៃតោះម៉ូតូតោះបើមុនបានមុនបងដូចខ្ញុំ লাই រាល់ថ្ងៃខ្ញុំ লাই សិតតែម៉ូតូមកដល់ថ្មីថ្មីបងគ្រាន់តែមើល লাই ចំណេញវិញអាម៉ាអំផ្លាំងទៅអែមបងមិនគាត់មើល লাই គឺគាត់ចំណេញពេលដែលយើងទិញបានម៉ូតូថ្មីថ្មីលក់រាល់ថ្ងៃបងលក់ដាច់ទិញលក់ទិញលក់ចឹងគាត់ដាក់ហាងឆេងចឹងគាត់នឹងត្រៀមមកយកម៉ូតូមួយណាដែលគាត់ឆ្លាញ់
បាទអញ្ចឹងបញ្ញាព្រឺរួនឡើងណាអូបងនៅបាត់ដបងចំណាយពេលមួយថ្ងៃបងបាទមកពេញបងដល់ផ្សារអូស័យបងណាបាទខំមកលើកលេខ idol មក idol ចេញទៅចូលបងនៅតាមខេត្តបងគ្រាន់តែចំណាយពេលមួយថ្ងៃបងឡានឡានក្រុងមកបងមកដល់ភ្នំពេញខបងប្អូនចេញទៅទួពេលបងគេថាជូនបងយកទៅដាក់ឡានខ្លួនឡើយអញ្ចឹងបងណានិយាយទៅបងអ្នកនៅបាត់ដបងទីមានចេញសៀមរៀបផ្លៃរៀបព្រៃវែងមកមកសឹងចាស់ណាស់ដាក់ទៅតាកែអូស្រុកយើងឯងមកទិញមកបងមកទាំងអស់បងមកច្រើនមែនទែនបាទកលៀបចឹងអញ្ចឹងបងអ្នកនៅតាមខេត្តចង់លក់ទិញម៉ូតូងាយស្រួលបងអ្នកនៅភ្នំពេញក៏ងាយស្រួលមែនទែនបាទពិសេសមែនទែនបងប្អូនអ្នកចង់ទិញម៉ូតូណាថ្ងៃដល់រដ្ឋសភាទីតាំងស្រួលមែនទែនណាទី2500ទីតាំងលើមុខសោស័យមកជាខាងត្បូងបងអត់ពិបាករត់ទេបងអត់ពិបាករត់ទេបងអ្នកនៅភ្នំពេញមកដល់វងមូននេះឃើញចំមកដល់ស្ទឹកអូស័យឡើងមកជួហងមាសមកជួលំលក់ម៉ូតូលក់កង់លក់កង់ឯងដល់តែបងនៅហាងរត់ទីលក់ដាច់គេពិសេសមែនទែនបងអត់ពិបាករត់ទេបងចង់ទិញជាប្រភេទអូតូចង់ទិញជាប្រភេទកង់ឬមួយចង់ទិញជាប្រភេទម៉ូតូធំមានគ្រប់សារីបងមានគ្រប់សារីបងអត់ពិបាកទេបងអនឡាញនេះគឺឡាយរត់ថ្ងៃឡាយតែម៉ូតូទិញបានថ្មីថ្មីឡាយម៉ូតូតបតលឡាយបញ្ចប់តម្លៃចុះបងប្អូនដែលឃើញខ្ញុំឡាយតបតលដែលឃើញឡាយនេះសិតតែម៉ូតូបញ្ចប់តម្លៃអីមែនណាបាទចុះបងប្អូនដែលឆ្លាញ់អាចមកទិញបានបាទអាចជួយជួបជាមួយអាងឯដល់បានជួបមួយឯដល់ផ្ទាល់ហ្មងនៅមុខកៅអីបងណាបាទចុះពេលដែលបងមកទិញពេលទិញម៉ូតូមួយគ្រឿងមួយណាខ្ញុំហ្វ្រីពេកមិនសិតពីជុតមួយកាពីសម្រាប់ព្រៃមួយស្តាន20លីត្រជូនបងប្អូនបាទពិសេសមែនតែបងជូនមកខ្ញុំហ្វ្រីឲ្យជូនគាត់ទៀតអូឡយមែនតែបងបងតាំងតែហ្វ្រីឲ្យជូនគាត់ណាបាទពិសេសខ្ញុំមកខ្ញុំរាល់ឡើងមកចាំបងប្អូនអ្នកគាត់ចង់លក់ម៉ូតូក៏បានចង់អ្វីដូរក៏បានចង់ចង់និយាយមកទិញក៏បានងាយស្រួលតែបាទបងប្អូនតែបងអ្នកគាត់ចង់មកទិញម៉ូតូលេងប្រវាក់គេហៅតាមផ្លូវបងមកដល់មកអូស័យឃើញហាងអាយដលរត់ពីជីចូលមកមើលមកបាទពិសេសមែនតែបងខ្លាញ់គេទៅគមត្រោបងមកទិញមកខ្ញុំនឹងកញ្ចក់តម្លៃជូនបងភ្លាមភ្លាមបាទរួចរាល់ឡើយបងណាបងតាហាងគេលក់សិតតែ3000ជើងបងមកទិញហាងឯងដល់លក់តែ2800អីបងបាទពិសេសមិនចឹងណាតោះសិតតែពិសេសបងបាទមកតោះហាងបងសាសាមែនបាទគុណច្រើនបាទបងមែនតើអាកាសនេះគឺអាកាសប្រម៉ូសិនពិសេសបងបាទរួចរាល់ឡើងបងមកតោះសាសាមានច្រើនគ្រឿងកំពុងរងចាំបងប្អូនបាទរួចរាល់ឡើងតាមអីបងតម្លៃលក់តែ2400ឯហេតុអីមកតោះថ្មីបងក្រដាស់ពុនមកណា Eisenhower លក់បាទតែមិនទេបងរួចរាល់ហើយដល់លក់តា1900ឯងមែនទេបាទបាទ1900បាទតម្លៃពិសេសមែនទេបងបាទរួចរាល់ឡើង GPX019 តន់តម្លៃប្រម៉ូសិនមកណាបាទតម្លៃកន្លែងគេ2000ជាងបងកន្លែងហើយដល់លក់តា1900បាទអាចមករើសបានពណ៌កលិបមែនទេបាទអែមអែមចឹងមកនេះ2300បងមកទិញខ្ញុំលក់តា1700ណាអូបាទដល់តាមកគ្រឿងរួចរាល់ឡើងមកមុនមកបានមុនបងមកមកតួគេចាំអាចាំមើលឡាយទៀតបាទចាំមើលឡាយទៀតចាំថ្ងៃចាំថ្ងៃឥឡូវនេះមានចាប់ពី17បងប្អូនណាអូចាំតិច21 22អាចមករើបានដែរមែនណាបាទមានគ្រប់សេរីបងចាប់ពី21 22 1700 1800 21 22អាចមករើបានបាទមានច្រើនគ្រឿងមែនតើបងអត់ប្របាក់រើសទេបងណាបាទរួចរាល់ឡើងបងតន់តម្លៃប្រម៉ូសិនបងអែមមែនតើអូយថ្ងៃនេះបានជួបបងប្អូនសប្បាយចិត្តមែនតើបងបាទសប្បាយមែនតើបាទរួចរាល់ឡើងម៉ូតូឲ្យបងប្អូនណាដែលគាត់មិនទាន់ឃើញម៉ូតូច្បាស់អាចមកមើលដល់សាខាផ្ទាល់បានឬមួយអាចខំមកលេខឯងដល់បានមែនតើបងបាទ TTORSX បាទរីរាល់ឡើងបងតម្លៃពិសេសមែនតើ2300លក់ជូនបងតា2000ទេបងណាបាទរួចរាល់ឡើងប្រាប់បិចស៊ីសែនតិចមែនតើចង់បានលេខ ID ផ្ទាល់ហ្មងលេខទូរស័ព្ទមានលេខ010 917លេខនៅក្នុងលេខសំតតតែមកជួប ID ចង់សួរព័ត៌មានឬមួយចង់មកដល់ចូលលេខហាង ID ក៏បានដែរមកមកតាអស័យចូលមកមើលម៉ូតូលេងបាទបាទពិសេសចឹងណាបាទតែបំភ្លេចមានម៉ូតូមួយវ៉ៃដោឬមួយណែនាំហ្មងណាបាទដូចជាខ្លះបងប្អូនខ្លះក៏មានមិត្តភក្តិបងប្អូនចង់លក់ម៉ូតូអាចណែនាំបាននឹងបានតែភ្លាមភ្លាមមកបាទពិសេសចឹងណាចុះយើងទុកឲ្យគួយគេចំណេញនេះមកលក់ឲ្យ ID ID នឹងជួយទិញម៉ូតូបងយឹកយកមកតាមថ្លៃបងបានបងបានតែហើយខ្ញុំជួយទិញម៉ូតូបងប្អូនបងឲ្យយឹកយកឲ្យបងបានថ្លៃទៀតបាទពិសេសមួយម៉ូតូបងមកខ្ញុំជួយទិញម៉ូតូបងបានថ្លៃតែពេលបងមកលក់ម៉ូតូឬមួយមកវ៉ៃដោបំភ្លេចប្រាប់ថាមើលឡាយបងបាទពិសេសមែនតើបងមើលឡាយតែពេលគឺបងមកទិញបំភ្លេចប្រាប់មើលឡាយបងគំតអាងថ្ងៃដល់បង3000ប្រម៉ូសិនពិសេសបងបាទតម្លៃតែ2000ទេ HR 2500បាទពិសេសមែនតើហើយ idol ក៏សារបងប្អូនថាអូតែមកអ្ហ្មងបាទគាត់តែមកចុះ idol មិនមិនឡាយឲ្យច្រើនទេ15ថ្មីក្រុមបងខ្ញុំឃើញឥឡូវនេះគេឡាយច្រើនណាស់ idol គេឡាយទាំងព្រឹកទាំងថ្ងៃទាំងល្ងាចណា idol មិនអត់ឡាយដូចគេអញ្ចឹងបាទសារ idol លវលបងលោកបងមកចំណាយពេលវេលាទុកទៅលក់តែម៉ូតូបងអូននឹងត្រៀមទិញអាថ្មីថ្មីទុកឲ្យបងប្អូនខ្ញុំអត់មានបងតម្លៃខ្ញុំអត់តម្លៃចាស់ទេខ្ញុំឡាយតាមម្ដងពេលល្ងាចម៉ែច្មោះម្ដងបាន3ជា4ជា5ខ្ញុំចេះឡាយយ៉ាងណាតាដេមើលអាម៉ាកាន់ទូរស័ព្ទតាដេដាក់ឡាយទៅបាទពិសេសមែនតើពួកខ្ញុំ
ចង់ចិត្តយកពេលវេលាយកទៅទុកតែម្ដងបងប្អូនបានតម្លៃធូរបាទតម្លៃប្រម៉ូសិនបងបាទចង់ខ្ញុំជឿជាក់ថាបងប្អូនប្រកាសជាគាំទ្រហាង Idol រដ្ឋាភិបាលនៅមកអូសេប្រកាសជាគាំទ្រទោះហាង Idol Live ពេលវេលាខ្លីយ៉ាងណាក៏នៅតែគាំទ្រនៅតែចាំមកទិញហាង Idol អូលយមែនតើកលិកមែនតើចាំមិនឆ្នាំមែនតើបាទចាំមែនតើហើយបងប្អូនណាហេងហេងអស់គ្នាដែលបងខមមិនឬបងអ្នកគាត់កំពុងតែមើលបាទសូមជូនបងបងឲ្យរ៉ូស៊ីមានបានហេងហេងទាំងអស់គ្នាបងកំពុងមុខលបឲ្យរ៉ូស៊ីរីកចម្រើនមកណាឆាប់បានបន្តិចម៉ូតូជាមួយហាងថ្ងៃដល់បងអរគុណបាទឆាប់បានមកទទួលបានម៉ូតូថ្មីថ្មីបងណាបាទម៉ូតូថ្មីថ្មីកំពុងរំចាំបងប្អូនពេលនេះបងដល់ម៉ោងយកម៉ូតូហើយបាទកលិកមែនតើជម្រាបលាបងប្អូនតែប៉ុណ្្នឹងឲ្យបងប្អូនសុខសប្បាយបងគ្នាអស់តែ1300ថ្លៃបងបងជឿថាពេលបើកបត់ឡាយបងនឹងត្រៀមមកទិញឬមួយស្អែកមកជួបគ្នាបងណាសុខសប្បាយបងប្អូនបាយបាយ